សួស្តីបងប្អូនអរគ្នាឥឡូវយើងបន្តលំហាត់យើងតទៀតនេះយើងដល់លំហាត់លេខប្រមាណអូនយើងលំហាត់លេខ7នៅក្នុងមេរៀនរង្វង់សម្រាប់បងប្អូនថ្នាក់ទី7អញ្ចឹងបងប្អូនចាប់ផ្ដើមធ្វើទាំងអស់គ្នាហើយមុននឹងធ្វើលំហាត់លេខ7នេះលោកគ្រូក៏បានសង្ឃឹមថាបងប្អូនបានរៀនលំហាត់តាំងពីលេខ1 2 3 4 5រហូតមកដល់លេខ5លេខ6អាលំហាត់នេះវាតាក់ទងទៅនឹងអាការលំហាត់លេខ5លេខ6វាសំខាន់អញ្ចឹងរូបមន្តហ្នឹងវាតាក់ទងគ្នាអញ្ចឹងបងប្អូនប្រកាសជាចាំរូបមន្តទាំងអស់គ្នាហើយណាអញ្ចឹងលោកគ្រូរំលឹកថែមបន្តិចទៀតរំលឹកបរិមាត្រនិងផ្ទៃកាឡារង្វង់កាលណាផ្ទៃកាឡាគេនិយាយផ្ទៃកាឡាថាសមិនផ្ទៃកាឡារង្វង់ទេបើសិននិយាយបរិមាត្រគេនិយាយបរិមាត្ររង្វង់ប៉ុន្តែរង្វង់ហើយនឹងថាសវាដូចតែគ្នាទេប៉ុន្តែកាលណាថាពេលដែលគេនិយាយរង្វង់គេសំដៅទៅលើកាលណានិយាយបរិមាត្រគេនិយាយពាក្យរង្វង់វិញកាលណាគេនិយាយផ្ទៃកាឡាគឺថាសបើនិយាយថាផ្ទៃកាឡារង្វង់វាអត់សមព្រោះថារង្វង់ពាក្យថារង្វង់គេនិយាយតែកងខ្សែកងខាងក្រៅគឺវាអត់មានផ្ទៃកាឡាទេគេសំដៅទៅលើអញ្ចឹងណាតែមានផ្ទៃកាឡាគេនិយាយប្រើពាក្យថាសហើយហ្នឹងបងប្អូនតោះអញ្ចឹងរូបមន្តវាបន្តិចរំលឹករូបមន្តវាមុនបងយើងដាក់ថាបរិមាត្រវាអូនបរិមាត្រប៉ែស្មើនឹង2ផៃair នេះសមត្ថកម្មចំពោះគេប្រាប់ air តែបើសមត្ថកម្មគេប្រាប់កត់ចិត្តយើងដាក់ថាផៃអត់មានលេខ2ទេផៃគុណ d កត់ចិត្តតាំងដល់អក្សរ d ឯបរិមាត្រវិញផ្ទៃក្រឡាបរិមាត្រហើយឯផ្ទៃក្រឡាវិញផ្ទៃក្រឡាថាសតាំងដល់អក្សរ s គឺស្មើនឹងអីអូនស្មើនឹងផៃair ការ៉េមានន័យថា air គុណ air ឬក៏បើសមត្ថកម្មគេប្រាប់មកអង្គត់ចិត្តគឺយើងផៃគុណនឹង d ការ៉េភាគ4អញ្ចឹងណាអូនចាំរូបមន្តនឹងឲ្យស្ទាត់ទៅអញ្ចឹងចាប់ដើមធ្វើទាំងអស់គ្នាតែលំហាត់នេះគេឲ្យរកអីគេវិញអូនគេឲ្យកណនីផ្ទៃកាឡាដែលបរិមាត្រស្គាល់បរិមាត្រគេរកផ្ទៃកាឡាឲ្យរកផ្ទៃកាឡាថាសតែស្គាល់បរិមាត្រក៏បរិមាត្រវា11អញ្ចឹងរកផ្ទៃកាឡាអញ្ចឹងបងប្អូនដាក់ថាចម្លើយអូនសេចម្លើយយ៉ាងមកធ្វើមួយលោកគ្រូមកលោកគ្រូធ្វើខ្លះទុកឲ្យបងប្អូនធ្វើជាកិច្ចការផ្ទះអញ្ចឹងបងប្អូនត្រូវតែប្រុងប្រៀបនេះមើលលោកគ្រូធ្វើមើលលោកគ្រូប្រាប់ឲ្យស្ដាប់ឲ្យយល់ទៅបងប្អូនអាចធ្វើបន្តទៀតបានធ្វើក្នុងកខអញ្ចឹងណាវាលំនាំតែមួយបានលោកគ្រូទុកឲ្យធ្វើហ្នឹងអញ្ចឹងការគ្រាន់តែគិតលេខវាខុសគ្នាអញ្ចឹងផ្លូវដើរហ្នឹងដើរទៅផ្លូវតែមួយទេឧទាហរណ៍ថាករណីកហ្នឹងវាករណីបរិមាត្រចំពោះបរិមាត្រនេះតាំងដល់អក្សរប៉ែបរិមាត្រហ្នឹងវាស្មើនឹង11សង់ទីម៉ែត្រអញ្ចឹងលំហាត់ហ្នឹងគេឲ្យរកផ្ទៃក្រឡាថាសអញ្ចឹងបងប្អូនដឹងហើយស្រេចកាលណាផ្ទៃក្រឡាវាត្រូវស្គាល់អីគេដើម្បីរកផ្ទៃកាឡាចេញត្រូវស្គាល់កម្មមែនទេត្រូវស្គាល់កម្មរង្វង់ឬក៏កម្មថាសស្គាល់កម្មទៅរកផ្ទៃកាឡាចេញតែលំហាត់របស់យើងមានស្គាល់កម្មទេគេប្រាប់មកជាបរិមាត្រអញ្ចឹងបើគេសមត្ថកម្មគេប្រាប់បរិមាត្រមានន័យថាគោលដៅលំហាត់នេះគេចង់ឲ្យយើងរកកម្មអញ្ចឹងលំហាត់នេះគឺសំខាន់មែនតើអូនវារៀងស្មុគស្មាញបន្តិចណាវាចូលជ្រៅបន្តិចហើយសម្រាប់បងប្អូនថ្នាក់ទី7អញ្ចឹងបងប្អូនព្យាយាមមើលហើយយកចិត្តទុកដាក់ហើយយើងគិតថាគេនេះគោលដៅរបស់គេឲ្យរកផ្ទៃក្រឡាមិនអញ្ចឹងហើយពេលដែលរកផ្ទៃកាឡាបងអូនគិតរូបមន្តផ្ទៃកាឡាវាស្មើនឹងផៃគុណនឹង air ការ៉េគុណនឹងកម្មគុណកម្មផៃគុណកម្មគុណកម្មមិនអញ្ចឹងប៉ុន្តែដល់ពេលយើងអានធានលំហាត់សមត្ថកម្មគេអត់មានប្រាប់កម្មសោះអត់ប្រាប់កម្មអញ្ចឹងយើងត្រូវរកកម្មត្រូវរករង្វែងកម្មរង្វាស់កម្មហើយរង្វាស់កម្មតាមរយៈអីគេបានរកចេញរកកម្មតាមរយៈសមត្ថកម្មគេប្រាប់បរិមាត្រអញ្ចឹងវាមានរូបមន្តបរិមាត្រនេះមកនេះអញ្ចឹងរកផ្ទៃកាឡាយើងទុកសិនយើងដាក់ថាឬក៏យើងដាក់រូបមន្តចោលរូបមន្តវាសេរូបមន្តចោលសិន s ស្មើជាមួយនឹងផៃគុណនឹង air ការ៉េមិនអញ្ចឹងសេរូបមន្តចោលប៉ុន្តែយើងអត់ស្គាល់កម្មអញ្ចឹងយើងអត់ស្គាល់កម្មយើងដាក់នេះតាមដោយដាក់សេដោយវិញដោយប៉ែវាស្មើនឹង2គុណផៃគុណ air ឥឡូវគោលដៅយើងទីរក air អូនអញ្ចឹងទីរក air មកកម្ម
air នាំឲ្យ air ស្មើ p ចែកឲ្យ pi ចែកឲ្យ 2 pi នេះទាញហ្នឹងណាអូនមើលហ្នឹងនេះហ្នឹងធ្លាប់លោកគ្រូធ្លាប់ទាញហើយតាំងពីលំហាត់លេខប្រមាណអាហ្នឹងដូចជាលំហាត់លេខ3លេខ4ណាឬក៏ហ្នឹងហើយលំហាត់លេខ3លេខ4គេប្រាប់បរិមាត្រឲ្យទាញរកកម្មអញ្ចឹងលោកគ្រូទាញឲ្យមើលហើយការលំហាត់លេខ3ហ្នឹងអញ្ចឹងទាញរក air យើងយក p ចែកឲ្យ 2 pi ហើយយើងជំនួសលេខមកអូនជំនួសលេខមក p យើងស្គាល់នេះ11ហើយលេខ2យើងដាក់លេខ2មកហើយ pi គឺជាតម្លៃដែលយើងយកដោយលោកគ្រូបានប្រាប់ហ្នឹង pi វាអាចពីរយ៉ាង pi វាមានតម្លៃវា pi វាអាចស្មើនឹង 3.14 ឬក៏ pi ស្មើនឹង22 ភាគ 7 អញ្ចឹងពីតម្លៃពីរហ្នឹងអូនយកមួយណាមកធ្វើក៏បានស្អីចិត្តទេអូនណាអូនយក 3.14 មកក៏បានយក22លើ7នេះក៏បានតែលោកគ្រូភាគច្រើនលោកគ្រូច្រើនតែយកអាតម្លៃនេះអញ្ចឹង22ភាគ 7 អញ្ចឹងលោកគ្រូដាក់តាមគំនិតលោកគ្រូដាក់22ភាគ 7 អញ្ចឹងបងអូនកណនីអានេះក៏បានដែរហើយចម្លើយអត់ខុសគ្នាទេចម្លើយគាត់ថាវាលៀងកតុយបន្តិចបន្តួចកន្លែងកាត់កន្លែងក្បៀសកន្លែងកតុយចុចហ្នឹងណាវាតិចបន្តួចទេដែលយើងអាចគិតថាចោលបានអាចត្រឹមត្រូវដូចគ្នាបានណាអញ្ចឹងយើងជំនួសជាលេខមកអញ្ចឹងអូន air អញ្ចឹង air វាទៅជាម៉េចជំនួសបរិមាត្រវាទៅជាលេខ11ចែកឲ្យ2ដោយលោកគ្រូបានប្រាប់លោកគ្រូយក pi អានេះ22ភាគ 5 2បើបងអូនមិនយក22ភាគ 7អូនយកអានេះយក 3.14 អូនដាក់ឡើយហ្នឹង 3.14 នោះ2គុណ 3.14 អញ្ចឹង1ចែកឲ្យអាហ្នឹងគុណចូលគ្នាឃើញប៉ុន្មានយក11ចែកអាហ្នឹងទៅឃើញហ៎អញ្ចឹងលោកគ្រូធ្វើទៅឃើញ11ភាគ44ចែក7អញ្ចឹងវិធីចែកប្រភេទអាលេខ11នេះអាលេខ11ភាគបាយវា1ដែរអាលេខ11ហ្នឹងភាគបាយវា1ដែរអញ្ចឹង1ចែកឲ្យ44ភាគ 7កាលណាចែកប្រភេទគេយកប្រភេទទី1គុណចម្រាស់ប្រភេទទី1វា11ភាគ 1គុណចម្រាស់គុណទៅ7ភាគ 44អញ្ចឹងហ៎អូនគុណនោះឃើញអញ្ចឹងដល់ពេលហើយយើងស្រួលលោកគ្រូស្រួល11មួយ44នេះអា11វាអស់ហើយប៉ុន្តែ44សល់លេខ4អញ្ចឹងកម្មនៅសល់លេខគេនៅសល់7ភាគ 4នេះកម្ម air មានតម្លៃប៉ុណ្ណឹង air មានតម្លៃប៉ុណ្ណឹងយក air ហ្នឹងយកតម្លៃ air ហ្នឹងយកទៅជំនួសកន្លែងនេះតេកឡាអញ្ចឹងយើងបាន s ជួសលេខមកអូន pi 22ភាគ 7ហ្នឹងគុណឲ្យ7ភាគ 4លើកជាការ៉េនេះអញ្ចឹងវាមិនទៀតគ្រូគិតលេខទៀតអា7ការ៉េហ្នឹងមានន័យថា7គុណ7 7ពីដើមកន្លែងហ្នឹងមានលេខ7ពីដើមអញ្ចឹងលោកគ្រូសម្រួលលេខ7ចោលមួយអញ្ចឹងលេខ7ភាគ3នេះអស់លេខ7នៅភាគយកនឹងសល់លេខមួយដើមទៀតហើយអញ្ចឹងវាបានចេះវានៅសល់ចេះសល់លេខ22គុណឲ្យ7ភាគអា4នេះវាការ៉េវា16អញ្ចឹងណាអញ្ចឹងគុណទៅលទ្ធផលឃើញប្រមាណអូនគុណលេខទៅ22យក22គុណ7ទៅឃើញប្រមាណយកមកចែក16ឬក៏យើងសម្រួលលេខហ្នឹងឲ្យតូចទៅសម្រួលនឹង2យកកាលណាសម្រួល2អានេះសល់11សម្រួលនឹង2ទៅអានេះសល់អានេះសល់11គុណ7វាបាន77 11គុណ2 77អានេះសម្រួលនឹង2មិញសម្រួល2ឥឡូវចែក2អាក្រោមចែក2ដែរសល់8អញ្ចឹងមានន័យថា77ចែកនឹង8 77ចែក8ឃើញប៉ុន្មានអូន77ចែក8ឃើញប៉ុន្មានអញ្ចឹងតេឡា S ក៏ឃើញចែកទៅលោកគ្រូចែកឃើញ9.6មានកតុយវានៅតិចទៀតប៉ុន្តែលោកគ្រូជិលដាក់ប៉ុណ្ណឹងអាចប្រកុតមក6អញ្ចឹងសង់ទីម៉ែត្រការ៉េមិនដែរអូនការគិតលេខហ្នឹងអញ្ចឹងបើយល់ល្អបងប្អូនយកអា 3.14 នេះក៏បានដែរប្រើដោយលោកគ្រូបានប្រាប់កន្លែងហ្នឹងអញ្ចឹងណាអូនយក 3.14 នេះជំនួសលេខហ្នឹងនេះអញ្ចឹង2គុណ 3.14 2គុណ 3.14 វាឃើញ 6.28 អញ្ចឹង11ចែកឲ្យ 6.28 ទៅឃើញតម្លៃប៉ុន្មានអាហ្នឹង air យក air មកជំនួសកន្លែងនេះមកអញ្ចឹងក៏ 3.14 គុណឲ្យអញ្ចឹងទៀតតម្លៃទៅឃើញវាស្តៀងគ្នាវាហាក់ផែគ្នាបន្តិចហ្នឹងជួនកាលអូនចែកតាមនេះបងអូនឃើញ 9.5 អញ្ចឹងណាឬក៏ 9.6 ដូចគ្នាហ្នឹងណាវាខុសគ្នាបន្តិចទេបន្តទៀតលោកគ្រូធ្វើខ្ទង់ខមួយទៀតចុះ
ប្អូនជាយើងមើលលោកគ្រូធ្វើយកចិត្តទុកដាក់ដើម្បីបន្តធ្វើខ្លួនឯងប្អូនធ្វើខ្លួនឯងធ្វើឲ្យបានណាមើលលោកគ្រូធ្វើប្អូនប្រកាសជាធ្វើបានហើយណាមើលដល់យកចិត្តទុកដាក់ឥឡូវមួយទៀតកាឡូមួយនេះមិញមើលមិនតាន់ណាអាតុងកមើលមិនតាន់ឥឡូវមួយទៀតដាក់ថាដូចគ្នាសេដូចគ្នាបរិមាត្រអូនហៅលោកគ្រូទៅសេមកបរិមាត្រពេស្មើប៉ុន្មានអូនពេស្មើ21មិនចឹងណា21សង់ទីម៉ែត្រដាក់ចឹងសេចឹងដូចគ្នារកផ្ទៃក្រឡាថាសផ្ទៃក្រឡាថាសហើយដាក់តាមរូបមន្តចឹងមកតាមរូបមន្តសេរូបមន្តនឹងទុកចោលតាមរូបមន្ត S ស្មើនឹងផៃ air ការ៉េផៃ air ការ៉េឲ្យយើងអត់តន់ស្គាល់ air យើងជំនួសមិនកើតអត់តន់ស្គាល់កម្មអញ្ចឹងយើងត្រូវរកកម្មតាមរយៈសមាធិកម្មគេប្រាប់ពេនេះជាបរិមាត្រហើយដោយឲ្យពេរូបមន្តពេវាមិនស្មើនឹង2ផៃ air អញ្ចឹងយើងទាញរក air នាំឲ្យ air នេះគោលដៅចង់បាន air ដើម្បីយក air នោះមកជំនួសឡើងនេះតម្លៃ air ស្មើនឹងពេចែកឲ្យ2ផៃជំនួសលេខអញ្ចឹង air ស្មើពេវាលេខប៉ុន្មានពេវាលេខ21ចែកឲ្យ2គុណផៃលោកគ្រូជ្រើសរើសយក22លើ7ហ្នឹងអញ្ចឹងចែកលេខហ្នឹងមកអូនអញ្ចឹងអានេះដូចមិញអានេះ44 21ចែកឲ្យ44ភាគ7ហើយចម្រាស់អញ្ចឹងដូចគ្នាមិញហ្នឹងដូចលោកគ្រូគិតឲ្យមើលមិញអា21ភាគបាយវា1ចាអានេះ21នេះជាប្រភេទតំណាងចែកអានេះជាប្រភេទតួចែកដើម្បីចែកភាគយកភាគតំណាងចែកគុណនឹងចម្រាស់ប្រភេទតួចែកអញ្ចឹងហ៎អូនដែលណាអញ្ចឹងវាទៅជាប្រហែល21គុណនឹង7វាទៅជា100ប្រហែលអូន7ម្ដង7 7 2ដង14 147ចែកនឹង44ចែក44ហ្នឹងឃើញចុចឃើញប្រហែលចុចអូនឃើញគ្រូចែកទៅឃើញ3.34 3.34អូនហ្នឹងឃើញ 3.34 នឹងកម្មវាណាកម្មវាឃើញប៉ុណ្ណេះសួរថាចុះលោកគ្រូកាលមុនឡើយនេះមិនចែកអានេះក៏យើងចែកក៏បានប៉ុន្តែឃើញប្រភេទហ្នឹងលេខវាតូចខ្ជិលចែកយើងចែកទៅឃើញ1ចុចប្រមាណអញ្ចឹងក៏បានដែរយើងចែកក៏បានអានេះវាធំពេកលេខធំពេកលោកគ្រូគិតថាបើសិនជាពេលលើកជាការ៉េដល់ពេលកន្លែងលើកជាការ៉េទៅលេខវាកាន់ធំពិបាកអញ្ចឹងចែកជាទូទៅភាគទៅអញ្ចឹងណាភាពវៃឆ្លាតរបស់យើងពេលដែលធ្វើជាក់ស្ដែងជួបបញ្ហាជាក់ស្ដែងយើងចេះបត់បែនអញ្ចឹងខ្លួនឯងណាអញ្ចឹងយើងបានអីគេអូនយើងបានឡើយនេះឡើយ S យើងបាន S ហ្នឹងទេកាឡា S ហ្នឹងមិនផៃគុណ air ការ៉េផៃហ្នឹង22ភាគ7ណាគុណ air ការ៉េមិនគុណឲ្យ3.34ហ្នឹងវាការ៉េមែនអត់អូនយកអញ្ចឹងអូនយក 3.34 ហ្នឹង 3.34 ពេលដែលវាការ៉េទៅឃើញប៉ុន្មានអូន 3.34 ហ្នឹងពេលដែលការ៉េលោកគ្រូគិតឃើញ 3.34 ការ៉េមានន័យថាយក 3.34 គុណឲ្យ 3.34 អានេះភាគ7នេះភាគ7នេះអា22ភាគ7ហ្នឹងអាហ្នឹង 3.14 ហ្នឹងហើយយកមកគុណជាមួយអាហ្នឹងការ៉េលោកគ្រូគិតឃើញ11.16ចាំបងអូនគិតខ្លួនឯងទៅគុណលេខហ្នឹងធ្វើกระดาษកិច្ចការហ្នឹងបងអូនគុណលេខខ្លួនឯងជាក់ស្ដែងហ្នឹងគេលោកគ្រូគុណទៅខុសអីចឹងណាអញ្ចឹងគិតអាហ្នឹងទៅណាឃើញអានេះឃើញជាក់ស្ដែងគុណមកអានេះ 3.14 ហ្នឹងហើយ 3.14 ហ្នឹងអាហ្នឹង 3.14 គុណឲ្យ 11.16 ហ្នឹងគុណទៅលោកគ្រូឃើញ 35.06 សង់ទីម៉ែត្រការ៉េហ្នឹងផ្ទៃកាឡាវាហើយចប់ហើយអញ្ចឹងលោកគ្រូសង្ឃឹមថាបងអូនប្រកាសជាធ្វើខ្ទង់ខហើយនឹងគោហើយខនឹងបានគាត់ដូរតែលេខដំណើរធ្វើចឹងដែរដាក់ទៅសេចឹងដែរនឹងដែរទាញឲ្យអែចឹងដែរគាត់ជំនួសជាលេខមកអាកន្លែងហ្នឹងអានេះគឺគោលេខ30អាកន្លែងហ្នឹងដាក់លេខ30ដូរទៅលេខ30មកគិតលេខជាក់ស្ដែងទៅឃើញប្រមាណហើយយកមកជំនួសកន្លែងនេះមកចឹងដូចគ្នាតែបងអូនជាយាមធ្វើមកណាយ៉ាងម៉េចដែរអូនពិបាកឬក៏មិនពិបាកទីរូបមន្តឡើយនេះកន្លែងអូនផ្លាយប៉ុន្តែលំហាត់កន្លែងណាកន្លែងទាញហ្នឹងលោកគ្រូធ្វើឲ្យមើលតាំងពីលំហាត់លេខ3រួចហើយណាអញ្ចឹងបងអូនជាយាមធ្វើណារៀនខំប្រឹងធ្វើខ្លួនឯងឲ្យបានច្រើនអនុវត្តខ្លួនឯងគ្រូគ្រាន់តែបង្ហើបបង្ហាញនាំផ្លូវឬក៏ដូចថាយើងគ្រូជាអ្នកដឹកដៃឲ្យដើរអញ្ចឹងណាដូចទៅរៀនដើរបងអូនទៅរៀនដើរគ្
កាន់ដៃឲ្យដើរដល់ពេលគ្រូកាន់ដៃឲ្យដើរបងអូនដើរបានឆ្ងាយហើយលោកគ្រូបលេងឲ្យអូនដើរខ្លួនឯងអូនដើរខ្លួនឯងបាននឹងចាស់ចាត់ទុកថាអញ្ចឹងអូខេអញ្ចឹងប៉ុណ្ណឹងចុះណាជួបគ្នានៅវីដេអូក្រោយសុខភាពល្អសំណាងល្អទាំងអស់គ្នា